Ông quỳ cho. Ông thưa ông chủ đề cả hầm to cái chấm nạc ca này tại thị xã nạc ca một năm đầu bị đề ca chuyển từ cầm xã mỹ vi nó mốc đồng nàng đầm mà đằng rập vào vị ní ông chủ đề cả nơi sẽ cái đây chấm nạc to từ lờ sầm na ở đâu mỹ vi cà phê cái đây nôn chí sầm oi chả cầm ông chủ đề nâng bị kỳ ní ní cho bình nết mình ti son nó sọc răng tài chăn cà phê ngày ti pram khai mỹ ní chín năm bị bón đập pram เมจวีกาปิกไดนุนจีบ้านสนาอ้อยจากกรมนังเพื่อกีบเซนเทียดเจ้าปีนิตตีตังได้ชี้อัตยตะมันตีสนสกกลางตะจันเมจวีกาปิกไดนุนจีบ้านเป็นยุลปีตระสำคัญขนงกาปีนิตได้ตัวเตลือบบริเวณนังจงง่ายระเวียงตีตังเซนเซงในขนงนังจงเป็นมันตีสนสกกลางตะจันนี่ เมื่อวิการเปิดกระไดคือสมพรกบาลกอมโตรสำนักส้มนิดได้ในทั้งไอที่ดอกปีใครมีเนื้อชนะปีปอนดอกพรำอ่องยมเรียบบานดมลึกเติมเมื่อวิการเปิดกระไดนุนจีออมปีระบายกากำหนดอัตสัญญาณตีตังนี้ได้บานเพื่อลางได้กายใหญ่ทหารจะกรอมเสื่อมเกตได้มีนในขนมสนมเรื่องเนียปีปัจจุบัน องยมเรียบบานสนาดอกพิกีนีนีออยพระดอมาเตยอยู่บอมันไทม์เกลือระบายการนี่เมจวีกาปิกไดนุนจีบานเดียสาสำนาส้มระบกขลุนหนึ่งบ้านเลือกลางถ่ากาเตอร์ปินเนตตีตังได้ตัวเมียนตระสำคัญอย่างคลังเคียงกาได้กรอนไตปินเนตมือระบายกาได้เมียนเด็กขนมสนมเรืองได้พระไอเจลือวิซาลเพียบในตีตังนี่จะแสดง เมื่อจะมีการเปิดกระไดนุนจีกบานเลือกลางพองได้ถ่ากาเจ้าปีนิดมือตีตังนี่นังบังฮานถาสะไซเดมันพัดดอลจากไข่กำอมปีกาสำลับกาทเวดรุนกรรมละมันกู้อ่อยเชื่อเจ้ามันตีเนเปิลได้กรอยหมกเตี้ยสะไซเลือกลางถาคล้วนมันบานเคยกาสำลับนังกาทเวดรุนกรรมได้ตอบในนุตี เมื่อวิการเปิดกระไดนุนจีบานเลือกลางมันแทมเจียธาการเจาะปีนิดตีตังหนึ่งอาจเอาอังยมเรียกปันสมานบ้านอมปีจำนวนมนุษย์ได้ตรวจบานสำลับหรือกอบเนตินุโปรเตจรักสัมนาคาทั้งไอจีดอกปีไทมินีชนำปีปอนดอกพรำตุ่มปัวหกสิบปุ่มเปิลดอลหกสิบปุ่มบุญกายลายสหประเดี๋ยงยาบานจุ่มตัวเตือนนังสำนาสมนี้ได้อ้างถาระบายกา กำหนดอัตสัญญาณตีตั้งระบบกายไหลทหารจะกรอมเสือบังเกตเมียนเพื่อลมอัดเฮ้ยเมียนจวบได้รูปทอดแทมจิตพองสหพริญญาบานเลือกลางถ่ามันเมียนดำไล่บันไทยมาไว้เตี๋ยตีขนงกายเจ้าเตอร์บินเดินมือตีตั้งอกกระตะกำปีพรุ่งท่าเอาไว้ไว้เมียนในขนงระบายกาหรือเฮ้ยโปรเตจรักสัมนาคาทั้งไอจีดอกปีใครมีเนื้อชนำปีปอนดอกพรำตุ่มปัวจัดจับ สหเมจวีนอมมกนำนางดำมันดังรับแบบนี้บ้านจิมโตเตือนนังสำนาสมเอาเจาะปีนิดตีตังนี่ได้ให้ท่าสำนานี้ตระบาลเพื่อลางหยุดเปลือยเฮ้ยเมจวีกาปีกระไดนุนจีกู้แต่บ้านสำนาสมเจาะปีนิดขนมลงเปลือยเสือบังเกตมันเม่นขนมลงเปลือยสำนาการนี่ตีปฏิจจรักสำนาการทั้งไอจีดอกปีใครมีเนื้อชนำปีปอนดอกพรำตุ่มปัวกาเสือมวย เมจวีนอมมกนำนางดำบังรับวันนี้บันทนาดอนอ่องยมเรียเอาทลังทลายอมปีจะรับประโยชน์ในการเจาะปีนิตติตังเทียบเดินนังการลำบากนี้ในการเจาะปีนิตเจษฎาปฏิจจรักทั้งไอจีดอกปีใครมีเนื้อชนะปีปอนดอกพรำตุ่มปัวเจ็ดสมุยวิเทียนเจ็ดสมเปิลวิเทียนไปเจ็ดสมเปิลใบในวิเทียนเตยขนงอโวตโกใจถ่าอ่องจุ่มดวงยมเรียสลาตะบุงอาจปะระไซด จมพัวปีส้มเอาปีนิดพอต่างบ่ยุลเคยถ่าเกียกาสนาสมจวนคณีหรือมันซอมสรอบสำหรับบัญชีอังไฮได้เจกูได้ในการสนาสมปีนิดพอต่างอังยมเรียกก็ตรงกวนถ่าระบายกากำหนดอัตสัญญาณตีตั้งระบบกายไหลทหารจะกรอมเสื่อมเกิดรวมมิ้นกาปวดเนี่ยลมอัดอังปีตีตั้งอกรัดแผ่นตีบังหายปีจมงายในขนง นั่งจุ่มเป็นตีตังอกรัดนี่ระบายการกำหนดอัตสัญญาณตีตังก่อนเลือกลางถ่า
រចនាសម្ព័ន្ធដើមដែលមាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបានបាត់បង់ស្ទើរតែស្រង់ត្រង់ហើយហើយថាទីតាំងនោះហើយថាតាំងពីពេលនោះមកមានអាគារថ្មីៗជាច្រើនត្រូវបានសាងសង់ដោយសារមេធាវីកាលពីក្តីមិនបានបញ្ជាក់ពីចម្ងាយនានាដែលត្រូវវាស់វែងនៅពេលចុះពិនិត្យទីតាំង ហើយដោយសារតែរបាយការណ៍កំណត់អត្តសញ្ញាណទីតាំងនេះបានបង្ហាញអំពីចម្ងាយសំខាន់ៗរួចហើយនោះអង្គជំរះយល់ឃើញថាការចុះពិនិត្យទីតាំងគឺមានភាពច្រំដែលលើសពីនេះទៀតមេធាវីការពារក្តីនួនជាមិនបានពន្យល់ឲ្យបានគ្រប់គ្រាន់ថាតើការចុះពិនិត្យទីតាំងនឹងជួយដល់អង្គជំរះក្នុងការវាយតម្លៃអំពីចំនួនមនុស្សដែលត្រូវបានសម្លាប់ឬកប់នៅទីតាំងនោះដោយរបៀបណា ហេតុដូច្នេះការចុះពិនិត្យទីតាំងនិងមិនសមស្របសម្រាប់បញ្ជាក់នៅភស្តុតាងដែលមេធាវីការពារក្តីស្នើសុំឲ្យពិនិត្យឡើយដោយសារតែសំណើសុំមិនអនុលោមតាមវិធានអនុវត្តជាធរមានអង្គជំនះស្នើដបូងនិងមិនធ្វើការថ្លឹងថ្លែងអំពីសារៈប្រយោជន៍នៃការចុះពិនិត្យទីតាំងធៀបទៅនឹងការលំបាកនានាក្នុងការពិនិត្យនេះទេអាស្រ័យហេតុនេះ អង្គជំរះសម្រាប់បរិស័ទសំណើរបស់មេធាវីការពារក្តីនួនជាដែលស្នើសុំឲ្យមានការចុះពិនិត្យមន្ទីរសន្តិសុខក្រាំងតាចាន់បច្ចុប្បន្នតនេះអង្គមេធាវីដំណាងដើមម្ដងរដ្ឋរនីតទទួលសិទ្ធិសូមបន្តការងាររបស់ខ្លួនក្នុងការដាក់បង្ហាញឯកសារគន្លឹះនៃចំពោះមុខអង្គជំរះ សូមអរគុណលោកប្រធានខ្ញុំបាទសូមអានបន្តនៅឯកសាររបស់ដើមម្ដងមួយទៀតដែលមានឈ្មោះថាខែមខុនភេទស្រីឯកសារនេះមានលេខ E3/4988 ERN ជាភាសាខ្មែរ 00556131 ដល់32 ERN ជាភាសាអង់គ្លេស 01066616 មានតែមួយទំព័រទេភាសាអង់គ្លេស នៅក្នុងឯកសារនេះគឺគាត់បានថ្លែងថាពីថ្ងៃទី 17 ខែមេសាឆ្នាំ 1975 នាងខ្ញុំបានរស់នៅភូមិត្រពាំងដងទឹក ខុំពោបែកស្រុកត្រាំកក់ខេត្តតាកែវរយៈពេលមួយរស់នៅជាមួយឪពុកម្ដាយមេភូមិឈ្មោះតាយ៉នមេឃុំឈ្មោះតាចំប្រធានឆ្លូបឈ្មោះមិត្តមេស្រុកឈ្មោះ តាចាយប្រធានតំបន់តាមុកពេលនោះពួកមេភូមិប្រមូលទ្រព្យសម្បត្តិដូចជាគោមួយនឹមកង់មួយមាសប្រាក់មួយចំនួនវាបាននិយាយថា យកទៅដាក់ជាសមូហភាពក្រោយមកពួកគេបានបញ្ជូនទៅរស់នៅតាមកងកុមារចំការលេខ150ប្រធានកងនារីឈ្មោះឡាយនៅពេលពួកគេប្រើឲ្យធ្វើការ ធ្វើពលកម្មហួសកម្លាំងមិនថាយប់ឬថ្ងៃគ្មានពេលសម្រាកហូបមិនឆ្អែតធ្វើឲ្យរូបរាងស្គមស្គាំងឈឺគ្មានថ្នាំព្យាបាលអ្នកឈឺប្រើពលកម្ម ហើយដកបាយ
ມັນឲ្យហូបបាយប្រមាថថាគេឈឺពុតដូចជាបងប្រុសរបស់នាងខ្ញុំប្រធានកងយុវជនឈ្មោះលីមបានវាធ្វើបាបទៅលើរូបរាងរបស់បងនាងខ្ញុំ ពីគាត់រើសក្បាលដំឡូងយកហូបប្រធានកងថាពួកដប់ប្រាំពីរឯនេះស៊ីអញ្ចឹងបានជាហើមឆ្នាំ1977ដល់1987អង្គការពួកគេបានជម្លៀសក្រុមគ្រួសារនាងខ្ញុំរស់នៅភូមិ ត្រពាំងឫស្សីឃុំត្រាំកក់ខេត្តតាកែវមេភូមិឈ្មោះយ៉ានមេឃុំឈ្មោះតាធឹមតាជឹមមេស្រុកឈ្មោះតាចាយមកដល់ភូមិនេះបានពីរថ្ងៃ ពួកគេបានបញ្ជូនឲ្យទៅរស់នៅតាមកងកុមារព្រៃលើឃុំត្រាំកក់ឈ្មោះប្រធានកងឈ្មោះនេរីអែមហើយនិងនេរីទូចប្រធានកងប្រើឲ្យធ្វើការជាទម្ងន់ដូចជាជីកប្រឡាយ ប្រព័ន្ធភ្លឺស្រែរែកដីដីដំបូករែកអាចគោលាយអាចមនុស្សប្រធានកងកុមារបានវាយកប់ដីលើរូបរាងកាយប្អូនប្រុសនាងខ្ញុំអ្នកវាយឈ្មោះង៉ែត ជាប្រធានកងនៅក្នុងបន្ទុកគ្រួសារបានយកទៅវាចោលអស់ចំនួនបីនាក់ជាពូរបស់នាងខ្ញុំបន្សល់ទុកនៅកូនកំព្រាគ្មានឪមកដល់សប្តាហ៍ថ្ងៃការឈឺចាប់របស់ខ្ញុំ ធ្វើឲ្យសុខភាពមិនសូវល្អប្រត់ប្រាស់គ្រួសារធ្វើឲ្យនាងខ្ញុំកើតទុកមិនសុខចិត្តសំទោសនេះដល់ចំណុចទាមទារសំណងខ្ញុំបាទសូមអានតទៀតទេខ្ញុំបាទសូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមលោកប្រធានអនុញ្ញាតបន្តទៅសហពិតារបស់ខ្ញុំទៀតបាទ Je vous remercie. Somokun Lobatien. Le Kirchen Lang An Samrang P. Le Piet Sam Tanklun Chedaman Rapaveni. Nom Mutit Kuchi Samrang. Chen P. Come not hide Snapchum Lai Sat say. ខ្ញុំ នឹង ចាប់ ផ្ដើម ដោយ ឯកសារ A3/6222 ឯកសារ ជា ភាសា បារាំង 0086-10-19 ទៅ ដល់ 10-21 ជា ភាសា អង់គ្លេស 0086-6048 ទៅ ដល់ 50 ជាភាសា ខ្មែរ 00560605 23 ឯកសារនេះ គឺ ជា ពាក្យ សុំ តាំង ខ្លួន ជា ដំណ នឹង រដ្ឋ ប្រវេណី របស់ ឈ្មោះ សុក សង វ៉ា វ៉ាន់ ដែល ត្រូវ បាន ជម្លៀស ពី ភ្នំ ពេញ ទៅ កាន់ ភូមិ តា តោន ឃុំ ជៀងតង ស្រុក ត្រាំកក់ ខេត្ត តាកែវ
Khmer som an som rong pet pon nang abai da kot ban riep rop krao pi ka chomleah te kan phnom peing reung ra robas kot mien doich to teu phnyak laeng ke promol aoy teu thveu pulakam leuk tumnob thngai trong chop samra muoy phlet mong 2 chap thveu ka rohot dal yup khmien anamai heu hot ah kamlang khlien sraik kdau muk kdau hot me kong banchi aoy thveu ka tiang chư mi kong neri chmuoh jay miek Cót chê sợi đôi nhóm cầm đo kê. Nê rí khăn ông con sư tưởng ơ, trái kê chê sợi. Sát chùm nây à hà ná, bọ bò mùi vệ. Xâm lo bờ lít. Khmien thân nằm spết. เปิลชื่อขมายกระห้อมปราถนำขมายพวกวีออบรุมเอาสระลายองกาเอาคอมทวีกาเปิลชื่อเกยกตะกอสางเอาเจออัดทมุดกมุสาชื่อเปกมุยสัปดา Anka hai tư pra chum ruo mạ đông nơi prey thiết kha bai vọt. Nên khnyom prot pra a phục mạ đai pa ôn pro. Đại bộ viê xâm lạp. Bộ viê tành tạm đàn niên khnyom chia rơi rơi. Bộ viê than niên khnyom chia mạ nốt bẹp bòn khmang. ឪពុកខ្ញុំត្រូវវាសម្លាប់នៅឆ្នាំ73នៅពេលបែកអង្គតែសោមហូបតែបបរមិនឆ្អែតមិនអោយនិយាយស្ដីមិនអោយស្ដាប់វិទ្យុរស់ដូចទេសកករគ្មានសិទ្ធិសេរីភាពវាបង្ខំឲ្យធ្វើការគ្មានពេលសម្រាប់ กุมเรียมกุมหายจีขมังรู้โดยสัตว์เดรัจฉานขวะอนามัยขวะตีจมรกดำไปบรรจบในการอ่านดอกสรองนี้ขยมสมบัติเทียดขยมเคยมนุษย์เกยกโดยสำลับในขนมชนะมาปอนประมวลโดยจัดสปรัมหนึ่งชนะมาปอนประมวลโดยจัดสปรัมมวยมาปอนประมวลโดยจัดสปรัมปี สำรองที่ปีแต่ขยมจองอ่านในไทยนี้คือไอเกซาเลเออร์ใบสลับหาสับหกสับประมุนเอิญจีเปซาบารังโซนโซนกายสับประมโซนใบดับประมวยจะดับประมปีเอิญจีเปซาอังเลโซนโซน กายสปรัมโซนใบดับประมวยเตดดับประมปีจิปิสาขมายโซนโซนหาสปรัมมวยจัดสปรัมมวยสายสับเตดดับสายสับใบนี่คือเจี๊ยสมรองมวยเจงปีเปี่ยสมตังคลวนดามดังรถประเวณีระบาดโลกมิดปน ກອດສະຫຼັບໃຫ້ເລື່ອງນີ້ខ្ញុំສົມອ່ານໃນສໍາລອງນີ້ໂດຍຈັບດໍາໃນຄລຽມ 1 ປຽກປອນໃນສົບກະຣີວົງດໍາໃບឲ្យອົງຈຸມນຸມຄຸມພະຍົນຖ້າຕາດາມະດັງລະປະເວນີຍຸກນີ້ບານຈະດາສົບຕາມກໍໂດຍລະບຽບນາດາມະດັງລະປະເວນີຍຸກນີ້ບານຮຽບຮອບໂດຍຕໍ່ຕື
ខ្ញុំត្រូវជម្លៀសទៅបែកខាងត្បូងនៃប្រទេសតែចិត្តចង់ទៅរកប្រពន្ធកូនប៉ុន្តែអ្នកហ៊ានប្រឆាំងគឺត្រូវបាញ់សម្លាប់នេះហើយជាមូលហេតុដែលធ្វើឲ្យខ្ញុំបែកចេញពីប្រពន្ធកូននៅកំខែតកំពង់ធំដែលខ្ញុំត្រូវទៅដល់ភូមិខ្វៅឃុំព្រៃអំពើស្រុកគិរីវង្សខេត្តតាកែវពេលខ្ញុំទៅដល់ភ្លាមគេឲ្យខ្ញុំ ទៅធ្វើការនៅក្នុងក្រុមទី6នៅភូមិខ្វៅធ្វើការដូចជាជីករឡាយស្ទូងដកជួររស់ខ្ញុំត្រូវធ្វើការចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង11កន្លះថ្ងៃសម្រាប់បានបំបរហើយបន្តធ្វើការពីម៉ោង12រហូតដល់ម៉ោង5ល្ងាចខ្ញុំធ្វើការនេះរហូតដល់ឆ្នាំ1977 ទៅក្រោយមកមានការស៊ើបអង្កេតលើសាវតារបស់ខ្ញុំដោយខ្ញុំជាសាស្ត្រាចារ្យភាសាបារាំងប្រធានភូមិសម័យនោះឈ្មោះប្រាក់នីខ្ញុំមិនដឹងថាគេចង់យកខ្ញុំទៅសម្លាប់ទេតែខ្ញុំឮគេបែងចែកមនុស្សជាប្រភេទផ្សេងៗដូចជាពួកសក្តិភូមិជាដើម ហើយការសម្លាប់គឺជារឿងសម្ងាត់បំផុតកាលដែលខ្ញុំរស់នៅខេត្តតាកែវខ្ញុំសែននឹកកូននឹងប្រពន្ធខ្លាំងណាស់ដែលពួកគេនៅខេត្តកំពង់ធំខ្ញុំបានសុំប្រធានភូមិជាច្រើនលើកហើយខ្ញុំដេកយំខ្ញុំសែននឹកណាស់តែគេមិនអោយទេខ្ញុំសូមបញ្ជាក់បន្តិចមុនពេលគេយកខ្ញុំទៅសម្លាប់ គេឲ្យខ្ញុំទៅចាំចំការនៅភូមិខ្វៅពេលល្ងាចគេប្រកាសថាឲ្យអ្នកនៅចាំចំការទៅផ្ទះក្នុងភូមិវិញហើយឲ្យខ្ញុំនៅចាំចំការតែម្នាក់ឯងពេលនោះហើយទើបខ្ញុំដឹងថាខ្ញុំនឹងត្រូវសម្លាប់នៅយប់នេះពីព្រោះខ្ញុំដឹងថាពីមុនមានអ្នកគេទុកឲ្យនៅចាំចំការត្រូវគេយកទៅសម្លាប់ដោយភ័យពេកខ្ញុំត្រូវតស៊ូបន្តិចក្រែងបានរស់ ខ្ញុំរៀបចំអាហារបន្តិចបន្តួចកាន់ពូថៅនិងលីកំបិតចេញពីភូមិចេញពីចំការទៅភូមិវិញដើម្បីលាបងៗខ្ញុំតែសំណាងល្អមានក្មួយខ្ញុំម្នាក់ជាមេក្រុមក្នុងរបបខ្មែរក្រហមឈ្មោះអ៊ុនផនបានជួយខ្ញុំក្រោយមកប្រហែលជាចុងឆ្នាំ1977មានគេយកទង់ជ័យពណ៌សមកដាក់តាមមុខភូមិ ឃើញហេតុការណ៍នេះពួកខ្មែរក្រហមដឹងថានឹងមានចលនារណសិរ្សតស៊ូនឹងរបបប៉ុលពតទើបទៅហ៊ានប៉ុលពតជំនះអ្នក 17 មេសាចេញពីភូមិនោះក្រែងអ្នកនោះចូលដៃជាមួយរណសិរ្សរំដោះជាតិខ្ញុំក៏ជាអ្នកត្រូវគេជំនះចេញដែរគឺទៅនៅភូមិចំការអង្គឃុំគូសស្រុកត្រាំកក់ខេត្តតាកែវ ពេលនោះហើយដែលខ្ញុំមានជីវិតរស់នៅដល់សប្តាហ៍ថ្ងៃខ្ញុំសូមនិយាយពីគ្រួសារខ្ញុំម្ដងខ្ញុំដឹងរឿងរ៉ាវភាកច្រើនតាមបងថ្លៃស្រីខ្ញុំឈ្មោះសួងហៅនិងក្មួយស្រីអ៊ុលចន្ទាក៏ដូចជាក្មួយប្រុសអ៊ុលសំអាតព្រោះពេលនោះខ្ញុំរស់នៅខេត្តតាកែវទេនៅឆ្នាំ1975ពួកខ្មែរក្រហមបានជម្លៀសប្រពន្ធកូនខ្ញុំ ទៅភូមិព្រៃតាត្រូវឃុំកំពង់ថ្មស្រុកបារាយខេត្តកំពង់ធំជាចុងក្រោយលោកប្រធានខ្ញុំសូមអានកំណត់ហេតុស្ដាប់ចម្លើយដែលបន្តទៅនឹង តាមរយៈប្រវេណី3រូបដែលយើងបានស្ដាប់នៅក្នុងសាវនាការនេះគឺកំណត់ថាស្ដាប់ចម្លើយរបស់ឈ្មោះសុកស៊ីមដែលជាសមាគមឃុំតាភេមជាអ្នកទទួលខុសត្រូវចង្ក្រានបាយនៅភូមិតាសូស្រុកត្រាំកក់ដូច្នេះខ្ញុំសូមអានឯកសារ /5519 អញ្ជើញភាសាបារាំង 00434
Pram Roy Kaisa Baker Dal Pram Roy Kaisa Pram. I'm Chivisa Angle, Son Son, Size of Moy, Size of Chet ສະຫນួរតើអ្នកណាជាអ្នកដាក់ផែនការឲ្យធ្វើស្រែឲ្យបាន 3 Got me near the sir. But I came and dung upon my net day. Neat the sir about the kit. Jeanette died a chase and but I came and squalled more near the sir than it day. Some noo? Canon prejumno? Tile came in the JMP, can't buy a jacket of Bob, our projection hope chop died a day. Jam Lowry. Kê ọt mên là dây ẩm phí bà nhà hàn đi tê. Xâm nua. Ta nẹ ná chê nẹ xâm rách. Bác rô bọp hộp chốc tự ai phá trí chân nơi tam xạ có. Châm lời. Kê nạ khôm chê nẹ xâm rách. Xâm nua. Phan ca bây tao nè khăn ông mùa hạch tàn ní chạy mọc phí thân ạ nà đấy. Bà thơ mình bán miền rừng ở bầy cát lớn châm lời tranh mọc bị thân ạ lư bà cả đời này đại dương thơ mình bán tam phai nạc cá cứ mình miền rừng ở bầy cát lớn tê cứ còn tại dương thơ mình bán tam phai nạc cá kê ao dương hốc bò bò ông co sơ đại thơ bán trời kê nôm dọc tranh tật cầu Nét đẹp đất ổng co chính cứ mập bị thân ạ lừa. Xâm nua ta thân ạ lừa núng chia thân ạ nà đấy. Châm lời cứ thân ạ sốc rư thân ạ khẹt. Xâm nua ta bởi chia chân miên ca hộp chốc cực cực đại rỉ tế. Châm lời mình cực cực tế. Cứ hộp tay bỏ bò xâm nua bê đã ọt miên đang co hộp cực cực đoàn bệnh nê ta bà chia chân miên chủ ngư rư slap đòi xa ọt bài được tế châm lời miên nẹ chư chân nâng slap đòi xa chủ ngư nẹ khlác đai hộp mần cực cực đoàn cỡ đá rớt ở vầy xem tiết đầm bầy hộp đôi chia chích đầm lông ấy chia đàm xâm nua ta lúc miên sôn nẹ na đòi slap đòi xa ca ọt bài đại rỉ tế châm lời bạt trong sôn miên chmu tạ bấn tạ mã dây tóng lạ xâm nua ta lúc miên đăng tha Nẹ đại chư nâng, kê dọc tơ mần tì bẹt đại rỉ tế. Châm lời, bạt. Kê dọc tơ mần tì bẹt, nơ vọt châm bà. Xâm nua. Ta nẹ chủ ngư nơ khăn ông mần tì bẹt nô slap chân đại rỉ tế. Châm lời, bạt. Miên slap chân. Xâm nua trong cơ rối. Khăn ông trở lọ cho năm chất sập rầm đó cho năm chất sập rầm buôn. Ta miên thân năm bệt. Cụp cơ rôn đại rỉ tế. Khăn ông cho năm mập bom rầm buôn rồi chất sập. Đó cho năm mập bom rầm buôn rồi chất sập rầm. Kê miên
Knam Achan Tunsai. Pichnam upon Pramunroy Chesapram, Dachnam upon Pramunroy Chesapramboon. Came in Tanam Pet Dai. Pantai Kimandanta, Krup Kronri Ate. Pet come in Dai. Pantai and Minchum Nadang of Aite. Kim Som Machop. ដោយការអានឯកសារដែលយើងចង់សង្កត់ធ្ងន់ខ្ញុំសូមបញ្ជាក់ថាឥឡូវនេះគឺយើងអស់ឯកសារហើយបាទអរគុណក្រុមតាមវិធានមុខតំណាងដើមម្ដងរដ្ឋនេះដែលបានបង្ហាញឯកសារគន្លឹះពាក់ព័ន្ធជាមួយនឹងសហគមន៍ត្រាំកក់និងទីសន្តិសុខក្រាំងច័ន្ទបានចប់មុនពេលកំណត់ បាទហើយនៅសល់ពេលវេលាប្រហែលជា20ជាង20មិនិតដែរខ្ញុំព្រះសំសួរទៅក្រុមមេធាវីការពារក្តីលោកអនុជាតើមានបំណងលើកឡើងបង្ហាញនៅឯកសារគន្លឹះនៅពេលនេះដែរឬទេលោកប្រធានឥឡូវនេះយើងកំពុងតែ ត្រៀមរៀបចំបញ្ចប់ឯកសារយើងដូច្នេះយើងស្នើសុំបន្តទៅថ្ងៃស្អែកវិញចុះលោកប្រធានបាទអរគុណឥឡូវដោយសារសម្ដែងការនៅថ្ងៃនេះភាគីសហប្រញ្ញានិងសហមិត្តវិនិយោគមុខតំណាងដើមម្ដងរដ្ឋវិនិច្ឆ័យបានបញ្ចប់នៅកិច្ចការរបស់ខ្លួនបាននិមន្តពេលកំណត់ដូច្នេះអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសហមន្ត្រីការតំណាងថ្ងៃនេះត្រឹមនេះហើយសហមន្ត្រីការលើកទៅបន្តធ្វើនៅថ្ងៃស្អែកដែលចាប់ផ្ដើមពីម៉ោង 9 ព្រឹកទៅក្រសួងភិគីជ្រាបមកកបឲ្យអនុរិយមន្ត្រីឃុំឃាំងនាំខ្លួនលោកខៀវសំផននិងនួនជាត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងនៃអបតកវិញចុះនិងមកកបឲ្យនាំខ្លួនពួកគាត់ត្រឡប់ចូលរួមសម្ដាការពេញនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង 9 សម្រាប់ចុះសូមចេញក្រោកឈរ